បាទសូមជម្រាបសួរដល់ប្រិមិត្តបងប្អូនជាថ្មីម្ដងទៀតហើយបាទថ្ងៃនេះយើងមកបន្តនៅការសិក្សារបស់យើងនៅកម្មវិធី Program Adobe Photoshop CC 2019 EP09 បាទទៅរបៀបប្រើប្រាស់ menu layer how to use menu layer បាទឥឡូវយើងចូលទៅទាំងអស់គ្នាតែម្ដងនៅវត្ថុដែលត្រូវត្រៀមទុកជាមុននោះគឺទី1 start open program Photoshop បាទទី2គឺ background ទី3គឺរូបភាពទី4វិធីប្រើប្រាស់ទី5គឺការអនុវត្តតែម្ដងបាទហើយខាងក្រោមនេះបើសិនជាបងប្អូនពេញចិត្តនិងចូលចិត្តនៅវីដេអូរបស់ខ្ញុំនោះបងប្អូនក៏ជួយ subscribe ជួយ share ឬ comment ហើយនិង like មួយក៏បានដែរបាទឥឡូវយើងចាប់ផ្ដើមចូលទៅបើក program Adobe Photoshop បាទបងប្អូនចុចទៅលើ program Adobe Photoshop បន្តមកទៀតបងប្អូនចុច create ហើយត្រង់នេះបងប្អូនដាក់ចំណងជើង menu layer ទំហំ background របស់យើងហ្នឹងបងប្អូនអាចចូលទៅលើកយកតែម្ដងក៏បានដែរ1920គាត់នឹង1080 pixel បាទហើយ resolution នេះបងប្អូនដាក់300មកបាទ color ដាក់ RGB color ហើយនឹង background content បងប្អូនដាក់ white ពណ៌សបាទបន្តមកចុច create បាទឥឡូវនេះយើងបានបង្កើតនៅ background រួចរាល់ហើយបន្តមកទៀតយើងចូលទៅយករូបថតដើម្បីយកមកធ្វើការប្រើប្រាស់នៅលើ background របស់យើងតែម្ដងបាទឥឡូវយើងចូលទៅយករូបថតមកបងប្អូនគ្រាន់តែចុចអក្សរ O ហើយបន្តមកទៀតបងប្អូនជ្រើសរើសយករូបថតដែលបងប្អូនបានត្រៀមទុកដូចជាខ្ញុំបាទបានត្រៀមទុករួចរាល់ហើយគឺថតប៉ុណ្ណឹងទេគឺ001រហូតដល់006បាទប៉ុន្តែអ្វីដែលខ្ញុំចាំបាច់យកទៅប្រើប្រាស់ដើម្បីបង្ហាញបងប្អូននៅមេរៀននេះខ្ញុំបាទសូមយកតែរូបថត4សន្លឹកទេបាទឥឡូវខ្ញុំយក002 003គឺ004 005បាទបន្តមកបងប្អូនចុច Enter ក៏បាន Open ក៏បានដែរបាទនៅពេលដែលយើងយករូបថតបានមករួចរាល់ហើយបងប្អូនចាប់យករូបថតរបស់យើងដាក់លើ background បាទទាំងអស់តែម្ដងឥឡូវខ្ញុំយក002មកដាក់ហើយបាទបងប្អូនតមកទៀត003បងប្អូនសេរីវាទូចបន្តិចមកដល់ចុច Control អក្សរ T តមកបងប្អូនពង្រួមវាតូចបន្តិចហើយបងប្អូនចុច Move to ដើម្បីដោះមកវិញបាទហើយឥឡូវនេះយើងយក004បងប្អូនចុច Control អក្សរ T ដើម្បីព្រួញឲ្យតូចតិចមកតមកទៀតយើងយក005អូនចុច Control អក្សរ T ដើម្បីបរួញឲ្យតូចស្រួលធ្វើការងាររបស់យើងបាទឥឡូវនេះយើងបានយករូបថតមកដាក់លើ background រួចរាល់ហើយបន្តមកទៀតយើងចាប់ផ្ដើមចូលទៅប្រើប្រាស់នៅ menu bar layer បាទតែមុននឹងចូលទៅដល់ការមើលនៅ menu bar layer របស់យើងចុចមកលើ layer ទី1សិនបាទបងប្អូនហើយបងប្អូនចង់ដឹងថាម៉ូតូមួយណាដែលថានៅលើ layer ទី1ហ្នឹងបងប្អូនបិទបើកត្រង់នេះមកញ៉ាផ្នែកនេះបាទអញ្ចឹង layer ទី1គឺនៅពេលដែលយើងដកផ្នែកនេះចេញវានឹងបាត់ហើយ layer ទី2បាទតែនេះហើយបន្តមកទៀត layer ទី3ដករូបផ្នែកនេះចេញនោះវានឹងបាត់តែម្ដងបាទ layer ទី4បាទបងប្អូនឃើញហើយខាងក្រោមនេះគឺជា background បាទបងប្អូនចង់ដាក់ពណ៌សនឹងក៏បានឬបងប្អូនមិនចង់ដាក់បានដែរនេះបាទគឺ technique ខ្លះដើម្បីឲ្យបងប្អូនបានយល់ទាំងអស់គ្នាបាទឥឡូវយើងចាប់ផ្ដើមចូលទៅអនុវត្តនៅ menu bar របស់យើងគឺ menu layer បាទឥឡូវនេះយើងចាប់ផ្ដើមធ្វើការងាររបស់យើងតែម្ដងដោយបងប្អូនចុចទៅលើ layer ទី1បាទចុចនៅលើ layer ទី1យើងធ្វើការងារនៅលើ layer ទី1ចំណែកឯ layer ទី2ទី3ទី4នេះគឺយើងអត់ទាន់បានធ្វើទេយើងចុចនៅលើ layer ទី1គឺយើងធ្វើការនៅលើ layer ទី1តែម្ដងបាទឥឡូវយើងចូលទៅចុច menu layer ទាំងអស់គ្នាដើម្បីស្វែងយល់នៅការប្រើប្រាស់ទៅលើ menu layer បាទឥឡូវយើងចុចទៅលើ menu layer បងប្អូនបន្តមកទៀតនៅលើ menu layer នេះគឺមាន subtitle របស់ menu layer ជាច្រើនតទៅទៀតប៉ុន្តែអ្វីដែលសំខាន់ដែលខ្ញុំបានយកមកបញ្យល់បងប្អូននៅមេរៀននេះគ្រាន់តែយកពាក្យខ្លះដែលយើងប្រើប្រាស់តែប៉ុណ្ណឹងឯងបាទឥឡូវយើងចូលមកមើល menu new នៅលើ menu new នេះគឺមាន subtitle របស់ menu new គឺមាន layer from background group from layer បាទអញ្ចឹងវាមានច្រើនតទៅទៀតប៉ុន្តែអ្វីដែលយើងចង់ដឹង
នឹងនៅលើ menu layer របស់យើងហ្នឹងគឺការបង្កើតនៅ layer ថ្មីបាទ layer ថ្មីអញ្ចឹងដើម្បីបង្កើតនៅ layer ថ្មីហ្នឹងយើងចុចទៅលើពាក្យ layer បាទចុចទៅលើ layer មកហើយបន្តមកទៀតយើងនឹងឃើញ layer ទី5បាទ layer ទី5បន្តមកបងប្អូនចុចពាក្យ OK នោះវានឹង load មកនៅ layer ទី5តែម្ដងបាទនេះបងប្អូនឃើញហើយ layer ទី1គឺ layer ទី5បាទនេះគឺវិធីទី1ឥឡូវយើងអត់ប្រើប្រាស់នៅ layer ដែលយើងយកមកនឹងទេយើងក៏ទាញដាក់មកលើធុងសម្រាមនេះមកបាទគឺលុបចោលនឹងឯងមកទៀតយើងចូលទៅមើលនៅពាក្យដែលយើងយកមកប្រើប្រាស់នៅលើការងារយើងទៀតនោះគឺមានពាក្យ duplicate layer បាទសម្រាប់ copy ទៅលើការងាររបស់យើងដែលត្រូវធ្វើបាទអញ្ចឹងបងប្អូនអាច copy layer ទី1ហ្នឹងមកគឺការងារទាំងអស់ហ្នឹងនៅលើ layer ទី1ហ្នឹងគឺយើង copy មកបានទាំងអស់តែម្ដងបាទដោយចូលទៅ duplicate layer បាទបងប្អូនចុចលើ duplicate layer បន្តមកទៀតបងប្អូនឃើញហើយនេះ layer 1 copy បានន័យថាយើង copy ពី layer ទី1ហ្នឹងហើយបាទបងប្អូនហើយចុចពាក្យ OK បាទបងប្អូនឃើញហើយឃើញ layer ដែលបាន copy ហើយនេះបាទនេះគឺពាក្យដែលយើងយកមកប្រើប្រាស់ជាប្រចាំផងដែរនៅលើ menu layer បាទឥឡូវយើងអត់ចង់យកទៅប្រើប្រាស់ទេយើងទាញវាមកដាក់ក្នុងធុងសម្រាមមកទៀតយើងចូលមកសិក្សាបន្តទៀតនៅពាក្យ delete ឧទាហរណ៍ថាយើងចង់លុប layer របស់យើងហ្នឹងមួយចេញនៅក្នុង background របស់យើងដែលបានធ្វើបាទឥឡូវយើងធ្វើយើងអត់ចង់បានទេយើងក៏លុប layer ហ្នឹងមួយចេញបន្តមកបងប្អូនគ្រាន់តែចុចពាក្យ delete ហើយចុចពាក្យ layer បន្តមកទៀតចុច yes បាទអញ្ចឹង layer ទី1ហ្នឹងគឺបានលុបចោលបាត់ហើយហ្នឹងគឺជាវិធីមួយដែរសម្រាប់ក្នុងការចូលទៅលុបនៅ layer បើសិនជាបងប្អូនចង់លឿនគឺដូចដែលខ្ញុំបានបង្ហាត់មិញហ្នឹងគឺចាប់ទាញ layer ដែលយើងមិនចង់បានហ្នឹងមកដាក់ក្នុងធុងសម្រាមនេះតែម្ដងអានេះគឺលុបបានដូចគ្នាបាទឥឡូវខ្ញុំចុចយក layer មួយមកវិញដោយចុច control អក្សរ set បាទ layer ទី1របស់ខ្ញុំនឹងធ្លាក់មកវិញហើយបាទបងប្អូនបន្តមកទៀតយើងចូលទៅមើលតទៅទៀតអ្វីដែលប្រើប្រាស់ជាតាមនោះដែរគឺ rename layer អញ្ចឹង rename layer ហ្នឹងគឺសម្រាប់យើងដាក់ឈ្មោះទៅលើ layer របស់យើងទៅលើការងាររបស់យើងមួយឧទាហរណ៍ថា layer ទី1ខ្ញុំដាក់ PCH01 អញ្ចឹងបងប្អូនចុចទៅលើ rename layer វានឹងចេញហើយយើងដូរឈ្មោះតែម្ដងបងប្អូនដាក់ PCH01 បន្តមកបងប្អូនចុច enter បាទឥឡូវ layer របស់យើងទី1នេះបានដូរហើយ PCH01 បាទហើយមានវិធីមួយទៀតបើសិនជាបងប្អូនចង់ប្រើនៅលើ layer ហ្នឹងតែម្ដងក៏បានដែរដោយគ្រាន់តែបងប្អូន double click នៅលើ layer ឧទាហរណ៍ថាឥឡូវខ្ញុំចង់ដាក់ឈ្មោះនៅ layer ទី2នេះ PCH02 អញ្ចឹងយើងដាក់មក double click នៅលើ layer ហ្នឹងហើយបងប្អូនអាចដូរឈ្មោះបានតែម្ដងបាទឥឡូវយើងដាក់ឈ្មោះមក PCH02 អញ្ចឹង layer ទី1របស់យើងហ្នឹងគឺបាត់ឈ្មោះហើយពាក្យ layer ទី1 layer ទី2ហ្នឹងនោះគឺយើងដូរបាត់ហើយបាទនេះគឺវិធីដូរឈ្មោះទៅ layer របស់យើងបាទឥឡូវយើងចូលទៅមើលម្ដងទៀតបើសិនជាបងប្អូនមិនចង់ដូរឈ្មោះទេបងប្អូនចុចត្រឡប់មកវិញមកដោយចុច control អក្សរ set បាទបងប្អូនចុចមកវិញមក control អក្សរ set អញ្ចឹង layer របស់យើងហ្នឹងនៅ layer ទី1 layer ទី2 layer ទី3 layer ទី4បាទដូចដើមហើយបន្តចូលទៅមើលកន្លែងមួយទៀតបាទចុចទៅលើ layer បន្ទាប់មកបងប្អូនមកមើលនៅ layer style បាទ layer style នេះគឺជាការងារដែលចាំបាច់ទេយើងយកទៅប្រើជាប្រចាំដែរបាទបងប្អូនព្រោះ layer style ហ្នឹងយើងចង់លេង style នៅម៉ូតូរបស់យើងក៏រូបភាពរបស់យើងឬក៏ការងាររបស់យើងហ្នឹងបាទអញ្ចឹងនៅលើ layer style ហ្នឹងគឺមាន subtitle របស់វាគឺ blending option មានច្រើនតទៅទៀតបងប្អូនឃើញហើយមាន bevel emboss stroke inner shadow inner glow setting color overlay gradient overlay pattern overlay អញ្ចឹងវាមានច្រើនតទៅទៀតបាទបងប្អូនហើយអ្វីដែលបងប្អូនចង់ប្រើនោះគឺប្រើទៅលើអ្វីដែលចាំបាច់ឧទាហរណ៍ថាយើងចង់ដាក់នៅ stroke ទៅលើ layer ទី2របស់យើងចុចលើ stroke ហើយបន្តមកវានឹងចេញកន្លែងនេះឲ្យនេះបាទបងប្អូននេះចេញហើយអញ្ចឹងឧទាហរណ៍ថាឥឡូវយើងអត់ពេញចិត្តនឹង stroke នឹងទេយើងចង់ដាក់ពណ៌ឲ្យផ្សេងទៀតបងប្អូនលើកមកនេះឃើញទេបងប្អូនចង់យកពណ៌នេះ inner glow ឬ inner shadow នេះបងប្អូនហើយបើសិនជាបងប្អូនចង់ឲ្យវាឃើញកាន់តែច្បាស់តទៅទៀតយើង double click មកហើយដូរពណ៌តែម្ដងបាទនេះទីដូរពណ៌របស់យើងចង់ដូរពណ៌យ៉ាងម៉េចក៏បានដែរតែតម្រូវការរបស់បងប្អូនបាទដាក់ពណ៌សក៏បានយើងដាក់ពណ៌បាទបន្តមកទៀតយើងចូលមកប្រើប្រាស់អានេះក៏យើងអាចប្រើបានដែរបើសិនជាបងប្អូនចង់បានបាទនេះ drop shadow បាទហើយបងប្អូនចង់ដូរពណ៌ផ្សេងៗនៅ drop shadow នេះយើង double click មកបងប្អូនដូរត្រង់នេះមកបាទបានទាំងអស់ហើយបងប្អូនដូររួចហើយឧទាហរណ៍ថាឥឡូវយើងដូរយើងរើស
យកពណ៌ដែលត្រូវដូរបានហើយនៅពណ៌ក្រហមតមកទៀតបងប្អូនចុចអូខេមកហើយបងប្អូនមកប្រើប្រាស់នៅខ្សែនេះបាទបងប្អូនខ្សែនេះគឺយើងពង្រីកឲ្យឃើញអ្នកឃើញទេបងប្អូននេះបាទតមកយើងចុចអូខេហើយវានឹងបង្កើននៅ effect ឲ្យយើងតែម្ដងបាទ effect របស់យើងនេះគឺ drop shadow បងប្អូនឃើញទេនៅ layer ទី2របស់យើងហ្នឹងនឹងមាន shadow ខាងក្រោយនេះបាទឃើញទេបាទស្មោលក្រហមនៅខាងក្រោយនេះបាទហ្នឹងគឺការប្រើប្រាស់នៅ layer style របស់យើងបាទឥឡូវខ្ញុំគ្រាន់តែបង្ហាញបងប្អូនខ្លះតែប៉ុណ្្នឹងទេបន្តមកទៀតយើងចាប់ដើមចូលទៅ layer ទី1វិញហើយបន្តមកទៀតចូលទៅមើល layer ម្ដងទៀតបាទគឺ new adjustment layer អានេះក៏សំខាន់ដែរបងប្អូនសំខាន់ក្នុងការប្រើប្រាស់តែម្ដងនៅពេលដែលយើងចង់ដាក់ពន្លឺថែមពន្លឺនៅលើ layer របស់យើងនៅលើការងាររបស់យើងតែម្ដងបាទដូចជា adjustment នៅក្នុង image ដូចតែគ្នាទេបាទបងប្អូនដែលខ្ញុំបានបង្ហាត់ពីខាងដើមរួចហើយប៉ុន្តែនេះគឺ new adjustment layer គឺប្រើសម្រាប់នៅលើ layer របស់យើងនឹងឯងបាទហើយបងប្អូនឃើញហើយមាន brightness contrast level curve បាទមានហើយបងប្អូនចង់ប្រើនៅលើនេះក៏បានឬបងប្អូនមិនចង់ប្រើទេប្រើនៅលើនេះក៏បានដែរបងប្អូនឃើញហើយ brightness contrast level បាទបងប្អូនចុចនៅលើវាទៅហើយបងប្អូនថែមថយពន្លឺតាមតែអ្វីដែលបងប្អូនចង់បានបាទនឹងដូចដែល adjustment នៅក្នុង image ដូចគ្នាបាទបងប្អូនបន្តមកទៀតយើងចូលទៅមើលទៀតទៅទៀតនៅ layer ហ្នឹងមានអីទៀតដែលយើងត្រូវប្រើបាទឥឡូវអ្វីដែលប្រើនៅលើនេះមានពាក្យនេះមួយទៀតបាទបងប្អូន lock layer នេះនៅពេលដែលយើង lock layer របស់យើងហើយគឺ layer របស់យើងនឹងមិនអាចយកទៅប្រើប្រាស់បានទេបាទមិនអាចយើងយកមកប្រើប្រាស់បានទេបើសិនបើយើងមិនចុចដោះ lock វាឧទាហរណ៍ថាយើងចង់ប្រើប្រាស់ឥឡូវខ្ញុំចូលទៅ layer ទី3 layer ទី3ហើយបន្តមកខ្ញុំចុច lock layer ទី3ហ្នឹងហើយបងប្អូនចុចទៅលើពាក្យ layer បន្តមកបងប្អូនចុចពាក្យlock layer ហើយនៅពេលនេះវាឲ្យយើងលើកចង់ lock layer ប្រមាណកន្លែងឧទាហរណ៍វាមាន4អញ្ចឹងវាមាន transparency image position prevent auto redness បាទអញ្ចឹងបើសិនជាបងប្អូនចង់ចាក់សោវាទាំងអស់បងប្អូនចុច all តែម្ដងចុច all ហើយបន្តមកបងប្អូនចុច OK នោះ layer ទី3របស់យើងហ្នឹងគឺបានចាក់សោហើយគឺយើងមិនអាចធ្វើការនៅលើ layer ទី3បានទេបាទបងប្អូនឃើញហើយគឺយើងធ្វើការនៅលើ layer ទី3នេះអត់បានទេនេះគឺធ្វើអត់បានទេព្រោះយើងចាក់សោរួចហើយបាទអញ្ចឹងអ្វីដែលបងប្អូនធ្វើនៅការងាររបស់បងប្អូននៅលើ layer មួយណាដែលបងប្អូនចង់ចាក់សោមិនឲ្យធ្វើការកែប្រែតទៅទៀតឬកែសម្រួលតទៅទៀតបងប្អូនចាក់សោនៅលើ layer របស់បងប្អូនមួយហ្នឹងទៅនោះ layer ហ្នឹងមិនអាចធ្វើការងារបានតទៅទៀតទេបើការងារហ្នឹងគឺវាចប់រួចរាល់ហើយនេះគឺជាវិធីសម្រាប់យើងការពារនៅ layer ដែលយើងចង់រក្សាទុកបាទឥឡូវដើម្បីដោះនៅ layer ហ្នឹងមកវិញបងប្អូនចុចទៅ layer ទី3ហ្នឹងមកបន្តមកទៀតបងប្អូនចុចពាក្យ layer ហើយចុចពាក្យ lock layer ហើយបងប្អូនចុចដោះសញ្ញានេះមកវិញមកតមកបងប្អូនចុច OK នោះ layer វាទី3ហ្នឹងគឺអាចយកមកធ្វើការងារបានតទៅទៀតហើយបាទបងប្អូននេះគឺជា technique មួយដែរបាទហើយបន្តមកទៀតបងប្អូនចង់ចាក់សោដោយមិនចាំបាច់ទៅលើពាក្យ layer menu bar ទេបងប្អូនចុចនៅលើរូបសញ្ញានេះតែម្ដងក៏បានដែរឧទាហរណ៍ថាឥឡូវខ្ញុំចង់ចាក់សោនៅ layer ទី4អញ្ចឹងបងប្អូនគ្រាន់តែចុចលើរូបសញ្ញាកូនសោនេះនោះ layer ទី4ហ្នឹងគឺយើងមិនអាចធ្វើការងារបានទេបាទបងប្អូនធ្វើការងារអត់បានទេព្រោះយើងចាក់សោរួចហើយបាទហ្នឹងយើងមានវិធីពីរបែបនេះទី1យើងចូលទៅលើ layer ទី2យើងចុចនៅលើរូបតែម្ដងបាទបងប្អូនចង់ដោះមកវិញបងប្អូនចូលទៅចុច layer ហើយចុច lock តមកបងប្អូនដកសញ្ញា tick នេះចេញទៅបន្តមកទៀតចុច OK នោះ layer ហ្នឹងទី4ហ្នឹងអាចយកទៅប្រើប្រាស់បានវិញហើយបាទបងប្អូនបាទនេះគឺជាវិធីទី2ដែលយើងចង់ចាក់សោនៅលើការងាររបស់យើងបាទឥឡូវនេះខ្ញុំណែនាំបងប្អូនតែប៉ុណ្ណឹងទេហើយខ្ញុំបាទសូមបញ្ចប់នៅវីដេអូរបស់ខ្ញុំតែម្ដងតែមុននឹងបញ្ចប់នោះក៏សូមឲ្យបងប្អូនជួយ Subscribe នៅ Channel YouTube របស់ខ្ញុំបាទផងបាទសូមអរគុណសូមជម្រាបលាបាទ